បាទជំរាបសួរខ្ញុំបាទឈ្មោះពុយភិរុងជាវិជ្ជបណ្ឌិតឯកទេសផ្នែកវះកាត់ពន្ធសាស្ត្រនៃមន្ទីរសម្រាប់ព្យាបាលនៅរោងហើយខ្ញុំក៏ជាស្ថាបនិកម្នាក់នៃមន្ទីរសម្រាប់ព្យាបាលនៅរោងផងដែរមន្ទីរសម្រាប់ព្យាបាលនៅរោងគឺជាមន្ទីរសម្រាប់ព្យាបាលដែលមានវិជ្ជបណ្ឌិតឯកទេសវះកាត់ពន្ធសាស្ត្រហើយត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2022ដែលក្រុមគណិតគូដើមដោយក្រុមវិជ្ជាបណ្ឌិតឯកទេសព្រះកាត់គូបានចំតងធំជាងគេក្នុងប្រទេសកម្ពុជាទន្ទឹមនេះវិជ្ជាបណ្ឌិតទាំងអស់គឺបានបញ្ចប់ការសិក្សាពីប្រទេសបារាំងប្រទេសកូរ៉េប្រទេសជប៉ុនហើយមានបទពិសោធន៍ក្នុងការព្យាបាលអ្នកជំងឺដែលមានបញ្ហាគូក្បាលនៅក្នុងជាយូរឆ្នាំផងដែរបាទទីសម្រាប់ព្យាបាលរោនមានសេវាកម្មជាច្រើនក្នុងការព្យាបាលអ្នកជំងឺដែលមានបញ្ហាគូក្បាលចង្កងដូចជាវិនិតពីគ្រោះជំងឺការវះកាត់ដាក់លលាគូក្បាលសពនិមិត្តព្យាបាលអ្នកជំងឺមានគៀបសរសៃវិញ្ញាណនៅចង្កេះដោយចលនាព្យាបាលដោយចោះក្នុងករណីអ្នកជំងឺមានបញ្ហាគៀបសរសៃវិញ្ញាណការព្យាបាលដោយចាក់ថ្នាំក្នុងករណីអ្នកជំងឺមិនដល់កម្រិតក្នុងការវះកាត់ការព្យាបាលដោយប្រមូលឈាមចង្កេះការព្យាបាលអ្នកជំងឺដែលមានបញ្ហារំលាយឈាមខ្នងក៏ដូចគ្នាអ្នកជំងឺដែលមានបញ្ហាដុំសាច់ឬក៏បញ្ហាគៀបគូឈាមកងកជាដើមរដ្ឋមន្ត្រីសម្រាប់ច្បាប់នរោនគឺត្រូវបានបង្កើតឡើងក្នុងទស្សនវិស័យដើម្បីផ្ដល់និងលើកកម្ពស់សេវាព្យាបាលនិងការថែទាំសុខភាពគូក្បាលនឹងចំណងដល់ប្រជាជនកម្ពុជាទាំងមូលធ្វើយ៉ាងណាឲ្យប្រជាជនទាំងអស់បានទទួលនូវការព្យាបាលមួយដែលមានគុណភាពនិងប្រកបដោយប្រសិទ្ធភាពខ្ពស់ដែលអាចដូចនឹងប្រទេសដែលកំពុងតែរីកចម្រើនមួយចំនួនក៏ដូចនេះមន្ត្រីសម្រាប់ព្យាបាលនរោនក៏កំពុងតែនាំយកនៅបច្ចេកទេសព្យាបាលដ៏ទំនើបនិងចំក្រត់បំផុតដែលប្រទេសអភិវឌ្ឍមួយចំនួនកំពុងតែប្រើប្រាស់ក្នុងការព្យាបាលអ្នកជំងឺគៀបសរសៃវិញ្ញាណកេះដូចជាការចោះចម្ដាំដែលក្នុងប្រទេសកម្ពុជាគឺមានតែមន្ត្រីសម្រាប់ព្យាបាលនរោនមួយគត់ក្នុងការព្យាបាលចោះបែបនេះមូលហេតុដែលអ្នកជំងឺគួរតែជ្រើសរើសប្រើសេវា eHealth ID ជាមួយនឹងមន្ទីរសម្រាប់ព្យាបាលនរោនពីព្រោះដើម្បីធ្វើឲ្យមានភាពងាយស្រួលក្នុងការស្វែងរកសេវាព្យាបាលដែលមានបញ្ហាគូក្បាលឬក៏បញ្ហាឈាមខ្នងដោយសារនៅក្នុងប្រទេសកម្ពុជាយើងអ្នកជំងឺគាត់ពិបាកនឹងការជួបគ្រូពេទ្យហើយម្យ៉ាងទៀតគ្រូពេទ្យដែលមានជំនាញឯកទេសផ្នែកគូក្បាលនឹងឈាមខ្នងក៏មិនទាន់មានចំនួនច្រើនដែរហើយភាគច្រើនគ្រូពេទ្យគាត់ស្ថិតនៅក្រុងភ្នំពេញទាំងអស់ដែលនៅតាមបណ្ដាខេត្តគឺមានតិចតួចមែនទែនធ្វើឲ្យអ្នកជំងឺអាចចំណេញពេលវេលាពេលខ្លះគាត់មិនចាំបាច់មករីកនីភ្នំពេញដើម្បីទទួលជំនួយពីគ្រូពេទ្យហើយម្យ៉ាងទៀតការប្រើប្រាស់ពេទ្យយើង eHealth ID ក្នុងការណាត់ជួបពីគ្រូជំងឺដោយផ្ទាល់ឬពីចម្ងាយឬសេវាព្យាបាលនៅមន្ទីរសម្រាប់ព្យាបាលរោងអ្នកជំងឺអាចនឹងទទួលបានការបញ្ចុះតម្លៃរហូតដល់5%
ដោយគ្រាន់តែប្រើប្រាស់ឬក៏ធ្វើការណាត់ជួបតាមរយៈពេតយើង e-health ID